ชูตักในคนชมยมป้าจึงเตือนสมรภูมิเป็นในเชียบเธอกาขยมกาพิกสายบนตัวพรมตรองใส่เชียบนตุ่มเก่งกำเพลิงคือชีคลายการมอเชียตีเห็นสมาสลับขยมเตรียมจะรวยหายชีวิตตกชุนเชียบเทียบตกชุนยังมาได้อัพพลมาตราสิงกันอยู่สบายจมูกหนึ่งไม้ไกลกองโปรชีพได้เชียบปกเลี้ยสองครูสามันในชายโบเชียรำใบแคมราทนไม่มาพีโพสมาซูเปอร์สงคาอมรารถทาชิคไม้คลายคลาชุมซองสัจจาบมรากาเปียโยเทียกรุเคลียแดนกำผู้เชียมันถอยยังมันเรียคลาหันโปรยชดมุ่งหมดสกสังสับเตยแบ่งเพลยเอาเงินแลนบอลต้องเชียดเลิศมาต้องใช้เลยไอ้สำคัญตักได้โดนตาบนซอกกลางปีโบราณบรรจังมาในริงเลสบรรจังสะสมชมฟสชอเชิงเลยบนโต๊ะสายเตรียมยมที่เห็นรถทวิบาเชอกงขายไทยเทโดนตาโกนไม้โจมไปทั่วกาพลังหมดบ้าโดยราดาโกนตกจากคลังนุคลาต้องจิตคิวกระหอบซ้อมเมียนังโกโชว์ในตีคูไงนี่ยังมีเกตชัวร์มอรักเปอร์เซ็นต์นอนแนบมีชูแต่สิ่งเพลงอยู่ที่จนแปะลีบาขมายสามัคคีขมายเตยใจรู้ผู้ยิ่งชูตะมุกตะงอเคลียบองโอนโดเทียกันไปชื่อคุณตัวสลับมันโดชมวงรูมันโดสมได้ทีมชนยมจิขมายยมเนี่ยไทยยมเนี่ยเอาดำไล่บทได้ไทยเรศาประสาทบัสกมสกายยมมันโดเกียร์ซาแต่ยมจับประทานยมมันโดตะไดยมคนจงแข่งนักแนบแกนักแต่มันนายยังจูไม่ปกศกทุกอย่างไม่ห่างกลมโปรจังมีนจุ่มนูปกปนสำลังจัดมองมองไปนั่นละอองมันพรำแต่รู้ต่ออัดปานที่สมปกป้องมันมาจากรวมตัวในไทยคู่พอสินจีนยมสับสมบูรณ์จีนยมชิมวยตรงเชียดแต่บัดสันน้ำเมียนสังขารยมสู้กับเปียแคมราต่อเตียดยมมีการกูรู้คงจิตมันได้จ้องช่องวิเวียนแต่บัดสันเนี่ยช่องชิมยมมีสิบต่อตั้งกับยีทิพย์ก็มาปุญญาเฮียนก็มาปุญญาสู้บนครูบาอาจารย์ก็รู้คนตายังเตยแต่รู้ขมายยังปุญญาคลั่งขมายยังเนี่ยจำบังขมายมันได้ใจเปรียบเป็นดาเรียบมันน่าต่อตั้งก็มาปุญญาเฮียนก็มาปุญญาสู้บนครูบาอาจารย์ก็รู้คนตายังเตยแต่รู้ขมายยังปุญญาคลั่งขมายยังเนี่ยจำบังขมายมันได้ใจเปรียบเป็นดาเรียบมันน่าต่อตั้งชมยมป้าจึงเตือนสมรภูมิเป็นนิจิตรกาขยมการพิกสายบนตัวปรุงตรองใส่เชือบนตุ่มเก่งกำเพลิงคือชีคลายการมอเชียตีเห็นสมาสลับชมเทียนจะรวยหายชีวิตตกชุนเชียบเทียบตกชุนยังมาได้อัพคนมาตราสิงกันอยู่สบายจมูกหนึ่งไม้ไกลกองโปรชีพได้เชียบปุ๊บเลี้ยสักคนสามันในชายโบเชียรำใบแคมราชนไม่มาพีโพสมาชนไม่มาพีโพสมาตูนตัวโกนเตยสมรภูมิសូមអកូនបានជាជំនះឈ្នះអស់មានសិត្រូវគ្រប់ទិសទីសូមអកូនជួបប្រទេសតែក្តីសុខដីចម្រើនប្រទេវតាជួយតាមបីបាច់ថែរក្សាកូននៅសមរភូមិមុខរងសូមអបានជោគជ័យឈ្នះអស់មានសិត្រូវគ្រប់ទិសទីដល់កូនណាលីម៉ែរូបកូននឹងចេញទៅច្បាំងតទៅជាមួយសត្រូវកំតិចអស់ពួកអាខ្មាំងការពីនមានទៅភូមិមិនខ្លាចជាអស់កម្លាំងមានរិទ្ធមានអំណាចប្រពូយើងនៅច្បាស់លីពឹងលីម៉ែរូបកូននឹងចេញទៅច្បាំងតទៅជាមួយសត្រូវកំតិចអស់ពួកអាខ្មាំងការពីនមានទៅភូមិមិនខ្លាចជាអស់កម្លាំងមានរិទ្ធមានអំណាចប្រពូយើងនៅច្បាំងបេះដូងយើងតែមួយរួបរวมឲ្យសាមគ្គីតស៊ូប្រឹងប្រយុទ្ធទោះបីត្រូវបដូរជីវិតស្រោចស្រង់នៅមាតុភូមិមិនឲ្យគេចូលមកហ្វ្រីពួកអាចោសៀមវាគ្រាន់តែកំតិចធូលីស្មោះស្ម័គ្រពោឈាមក៏ព្រោះដើម្បីទឹកដីក្រាបពូននឹងត្រង់សេលីបីចុះនៅនឹងដៃខ្លោងទៅលើតបសៀមគឺជាពួកអាចោចង្រៃលោកលួចឈ្លានពានចង់បានទឹកដីដ៏ថ្លៃប្រទេសខ្ញុំតូចតែបេះដូងខ្ញុំនេះវាធំមិនខ្លាចនឹងការស្លាប់ពួកយើងទៅមកផ្ដុំអាខាងកើតអាខាងលិចពួកអានេះវាសំកលុំវាចាំតែសោចចំដល់ពេលដែលយើងជួបទឹកធំវិបត្តិនៃសង្គ្រាមតើអ្នកណាគេចង់បានជួបទឹកព្រាត់ប្រាសអត់មានក្តីស្រាកស្រានបែកបាក់គ្រួសារព្រមទាំងលំនៅឋានខូចខាតទ្រព្យរបស់វាមិនអាចនឹងនឹកស្មានខ្ញុំសូមមកជាឈាមស្រេចសោះព្រមទាំងកាយាជូនទៅមានទុកប្រទេសបើរូបខ្ញុំនេះទឹកខ្សែសំខាជីវិតខ្ញុំជូនជាតិឯធៀបខ្ញុំបាច់ក្នុងជលសាស្លាប់ក្នុងសមរភូមិខ្ញុំនេះប្រសែនអស្ចារ្យត្រេកអរពេកក្រៃថ្ងៃដែលខ្ញុំបានប្រយុទ្ធអង្គអាចពុះវាខ្ញុំនេះមានចិត្តងមុតសូត្រធម៌
មិនអាចតស្លុតឈាមខ្មែរពួកអ្នកចំបាំងខ្លាំងដូចតបទេវបុត្រប្រទេសវិជាអ្នកមានមកបំពេញនឹងជាអ្នកក្រលើកដៃទាំងដាល់ឡើងអញស្រែកថាយាយយ៉ាប់ពួកក្រចង់បានរបស់គេបភ្លឺមកខំត្របពួកអាចចង់សៀតនេះវាសំដែងដល់កលើកដៃឡើងប្រណំដួងសួនដៃហាត់ថាប្តឹងដល់អស់ដួងវិញ្ញាណនៃព្រលឹងដូនតាសូមលោកមកគុំក្រចង់ពាត់គឺដោយសីមាការពារខ្មាំងសត្រូវមិនឲ្យមើលឃើញដល់ភ្នែកនេត្រាលាពងលាម៉ែរូបកូននឹងចេញទៅច្បាំងតទៅជាមួយសត្រូវកំទេចអពួកខ្មាំងការពារនៅមាតុភូមិមិនចេះខ្លាចអស់កម្លាំងមានដិនអំណាចពួកយើងតែតតាំងលាពងលាម៉ែរូបកូននឹងចេញទៅច្បាំងតទៅជាមួយសត្រូវកំទេចអពួកខ្មាំងការពារនៅមាតុភូមិមិនចេះខ្លាចអស់កម្លាំងមានដិនអំណាចពួកយើងតែតតាំងនោះតែតតាំងឈរទល់មុខខ្មាំងហើយយើងមិនមាននឹងបកក្រោយនេះចំបាននៅជួមុខកូនលះបងអស់ហើយខ្មែរយើងរួមសាមគ្គីស្រោះដៃទៅហើយធ្វើការមិនស្ដាប់បញ្ជាមេវាគិតតែសំរងវាយពណ៌ថោកទៀបសៀងពួកនេះសិតតែចង្រៃរឿងប៉ុន្មានបង្កបង្កើតវាហួរអស់ទៅហើយវាដើរប្រាប់ពីបបលោកថាវានៅធ្វើក្រោយខ្ញុំមិនសូវយល់ពួកនេះគិតអីគូក្បាលវាសាំងមកពីដុំដីច្បាប់ប្រទេសគេមកទៅសំត្រីនៅទីបញ្ចប់ពួកវាលួចដៃសូប្រជាជនរស់នៅមើលរនៅសូរីចង់វាយឬប្រជាជនគេរស់នៅវាគ្មានតម្លៃរស់នៅលើពីពុតលោកតែវាមិនចេះមើលគេមិននៅចិត្តអញវិញវាយបាច់7គ្នាដឹកនាំយកកាន់តែភ្លឺមិនចេះរៀនមើលគេពូចោលតាំងពីដូនតាតាំងពីសម័យបុរេលាពុកលាម៉ែរូបកូននឹងចេញទៅឆ្មាំងកទល់ជាមួយសត្រូវគំតិចអស់ពួកអាខ្មាំងការពារនៅមានទឹកអុំមិនខ្លាចចេះអស់កម្លាំងមានរឹងមានអំណាចព្រោះពូយើងនៅចំបាំងលាពុកលាម៉ែរូបកូននឹងចេញទៅឆ្មាំងកទល់ជាមួយសត្រូវគំតិចអស់ពួកអាខ្មាំងការពារនៅមានទឹកអុំមិនចេះខ្លាចអស់កម្លាំងមានរឹងអំណាចពួកយើងតែតាំង2025 17 ខែកញ្ញាដោយភ្នែកមិនចំរួចឈាមហូរពេញនេត្រាសម្រាប់ប្រជាពលរដ្ឋនិងកងទ័ពដែលសាមគ្គីព្រះសង្ឃជាទីគោរពនិមន្តតវ៉ារឿងដីធ្លីខែបុណ្យខែទៀតព្រះអង្គគួរតែគង់នៅវត្តទទួលចង្ហាន់ពីបរិស័ទឲ្យពោដល់ប្រជាពលរដ្ឋតែព្រះសង្ឃអមជាមួយអ្នកភូមិស្រុកតតាំងនឹងពួកចៅដែលកំពុងតែមកសម្រុកព្រះកាយនៅជាប់ស្បំឯតែហ៊ានពីឯកសន្តានរីឯស្ត្រីត្រហួយយំព្រោះតែការពារគេហដ្ឋានដីខ្មែរឈាមអ្នកស្នេហាជាតិដៃទទេគ្មានអាវុធក៏មិនអោយចៅវិវាទពួកសៀមដេរឆាងសណ្ដានគ្មានត្រាប្រណីមិនខ្វល់ថាប្រុសឬក៏ស្រីព្រោះតែចង់ផ្លន់ទឹកដីស្ត្រីខ្មែរស្រែកជុំក្តៅអស់ពេញរាងកាយព្រះសង្ឃត្រូវគេបាញ់របួសជាប់ពោះនៅឡើយឯតែហ៊ានឈាមពេញភ្នែកសង្វេគជាទីបំផុតអោខ្មែរអើយខ្មែរទៅពេលណាទៅអស់ទុកក្មេងកាន់ដំបងស្ត្រីនេះរើរបងពូកូននឹងចង្កេះរុញផងទាញផងយប់ឡើងមិនហ៊ានដេកទាំងតែខ្លួនម្ចាស់ផ្ទះបោះតំនៅចាំយើងទម្រាំដល់ព្រឹកថ្ងៃរះចំណែកឯជនភាសាយកបង្វិញធ្វើជាខ្នើយអោបកូនអោបប្តីអ្វីក៏ជួបហើយអោបប្រពន្ធអោបកូនអោបតាអោបជ័យតាំងពីខែ7រហូតមកដល់ខែ8មកដល់ខែ9មិនដឹងនិយាយបែបណាឲ្យសមបើព្រឹត្តិការណ៍កំពុងតែក្តៅស្ថានភាពក៏វាបង្ខំមិនអាចនឹងពួនសំណប់បានត្រឹមជួយសេឲ្យនឹង